តើមានមូលហេតុអ្វីទៅបានជាពេលនេះយុវជនផលិតមីលពៅប្រកាសសុំទោសនិងផ្អាកការផលិតមីលពៅមិនច្បាស់ថ្ងៃណាត្រឡប់មកវិញប្រិយមិត្តមួយចំនួនប្រកាសជាបានស្គាល់យុវជនរ៉ាន់កំរៀងមានវ័យជាង20ឆ្នាំដែលកន្លងមកទទួលបានការចាប់អារម្មណ៍ពីមហាជនជាខ្លាំងក្រោយយុវជនរូបនេះបានផលិតចេញពីមីលពៅជាដំបូងគេសម្រាប់បម្រើឲ្យទីផ្សារនៅកម្ពុជាខណៈដែលរូបគេជាអតីតនិស្សិតបរិញ្ញាបត្រជំនាញវិទ្យាសាស្ត្រចំណីអាហារនៃសាកលវិទ្យាល័យបាត់ដំបងឆ្លងកាត់ការផលិតជាច្រើនឆ្នាំស្រាប់តែនៅថ្ងៃទី1ខែធ្នូឆ្នាំ2022កន្លងទៅតាមរយៈផេកមីលពៅខ្មែរបាត់ដំបងបានបញ្ជាក់ពីការផ្អាកការផលិតរបស់ខ្លួនបែបនេះថាពេលវេលាពិតជាលឿនណាស់ខ្ញុំពិតជាសុំទោសដល់បងប្អូនទាំងអស់គ្នាខ្លាំងណាស់ដែលខ្ញុំមិនអាចបន្តធ្វើចំណីអាហារដែលជួយសុខភាពបានទៀតទេខ្ញុំត្រូវផ្អាកមួយរយៈសិនហើយក៏មិនច្បាស់ជាថ្ងៃណាត្រឡប់មកវិញផងដែរយុវជនខាងលើបានបន្តថាខ្ញុំសូមអរគុណដល់អ៊ំពូមីងបងប្អូនដែលបានគាំទ្រខ្ញុំរហូតមកហើយខ្ញុំសុំទោសខ្ញុំមិនអាចជួយកសិករបានខ្ញុំមិនអាចបង្កើតរោងចក្របានខ្ញុំសុំទោសបងប្អូនទាំងអស់គ្នារឿងទទួលវិនិយោគកាលពីមុនពិតជាមិនងាយស្រួលទេបងប្អូនព្រោះបងប្អូនមួយចំនួនខឹងស្អប់ខ្ញុំព្រោះខ្ញុំមិនទទួលវិនិយោគតែគ្រប់យ៉ាងគឺជាហេតុនិងផល